OK អ្នកគ្នាអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមធ្វើការនិយាយតាក់ទងជាមួយនឹង CapCut បន្តិចទៅដោយសារមានបងប្អូនយើងមួយចំនួនគាត់អត់ទាន់ដឹងតាក់ទងជាមួយនឹង CapCut ទេបងប្អូនទាំងអស់គ្នាដែលកំពុងតែប្រើជាមួយនឹង CapCut ក៏អាចធ្វើការទាញប្រាក់ចំណូលពី CapCut នឹងបានដូចគ្នាយ៉ា OK ដោយសារខ្ញុំទៅតែដឹងដែរខ្ញុំក៏ចង់ចេញវីដេអូនេះដើម្បីបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាដែរយ៉ា OK អញ្ចឹងចំណុចដំបូងដែលបងប្អូនទាំងអស់គ្នាមកធ្វើហើយដើម្បីចូលទៅតើយើងគួររកលុយតាមវិធីណាអ្នកគ្នាមើលវីដេអូមួយនេះដល់ចប់ខ្ញុំនឹងធ្វើការបង្ហាញយ៉ា OK បងប្អូនទាំងអស់គ្នាគ្រាន់តែចុចមកកន្លែងនេះមក OK បងប្អូនទាំងអស់គ្នានឹងឃើញកន្លែងហ្នឹងហើយបើសិនជាអ្នកទាំងអស់គ្នាមិនទាន់នឹងធ្វើការ log in ទៅចូលជាមួយនឹង Gmail បងប្អូនទាំងអស់គ្នាអាច log in ទៅហើយទៅហើយបន្តមកទៀតបងប្អូនទាំងអស់គ្នារកពាក្យថាដាក់ពាក្យធ្វើជា creator យ៉ាអ្នកគ្នាចុចទៅលើនឹងមួយទៅហើយបងប្អូនទាំងអស់គ្នាអាចធ្វើការអ្នកដាក់ពាក្យទៅនឹងដើម្បីក្លាយទៅជា creator យ៉ា OK ឬក៏បងប្អូនទាំងអស់គ្នាអាចមកមើលកន្លែងនេះក៏បានដែរហ្នឹងហើយកន្លែងព្រឹត្តព្រឹត្តិការណ៍នេះអ្នកគ្នាចុចទៅលើនឹងមួយទៅបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថាកម្មគេដាក់ថាកម្មវិធីអ្នកត្រួសត្រាយ CapCut ឱកាសទទួលបានប្រាក់រង្វាន់ជាង20000ដុល្លារជា OK អញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់ធ្វើការចុចទៅលើ join រួចហើយបងប្អូនទាំងអស់គ្នានឹងឃើញ option របស់គេមកហើយបងប្អូន គឺ CapCut មកមកកណោនេះចេញមកឲ្យបងប្អូន មានតាំងពីកន្លែងទទួលរង្វាន់នេះហើយកន្លែងនេះខ្ញុំកំពុងតែ start ទៅតែបានមួយថ្ងៃទេបងប្អូនវាកំពុងតែដើរហើយខ្ញុំកំពុងតែព្យាយាមធ្វើដែរបងប្អូនហើយបើសិនជាកន្លែងនេះវិញបងប្អូនយើងក៏ចុចមកបងប្អូនទាំងគ្នានឹងឃើញនេះគេដាក់ថា link ហ្នឹងហើយគេដាក់ថា invite link យ៉ា OK អញ្ចឹងសម្រាប់អ្នកដែលគាត់ចង់ចុះឈ្មោះអីហ្នឹងហើយអាចចុះឈ្មោះតាម link របស់ខ្ញុំបានហ្នឹងហើយចុះឈ្មោះតាមហ្នឹងបានណា link របស់ខ្ញុំនៅដែលខ្ញុំបានធ្វើការដាក់នៅខាងក្រោមវីដេអូមួយនេះសម្រាប់អ្នកដែលគាត់ចង់ធ្វើការចុះឈ្មោះទៅដើម្បីចូលមកជាក្រុមរបស់ខ្ញុំអីចឹងណាបងប្អូនហ្នឹងហើយអាចចុះឈ្មោះតាម link របស់ខ្ញុំបានខ្ញុំដាក់ link នៅ description អ្នកគ្នាអាចមើលបានហ្នឹងហើយនៅ description ហើយឥឡូវនេះបងប្អូនបងប្អូនយើងឥឡូវយើងមកមើលនេះឃើញអត់ហ្នឹងហើយកន្លែងនេះខ្ញុំអត់តមានលុយទេហើយនៅពេលយើងមានលុយយើងអាចធ្វើការដកបានហើយនេះលុយយើងហ្នឹងហ្នឹងហើយយើងអាចធ្វើការដកបានកន្លែងនេះប៉ុន្តែយើងអត់មានអត់តមានលុយទេបើយើងមានលុយយើងអាចដកកន្លែងនេះបានយ៉ា OK អញ្ចឹងស្រួលទេបងប្អូនគាត់ថាខ្ញុំចាំមើលខ្ញុំនឹងព្យាយាម update បន្ថែមទៀតហើយនេះខ្ញុំចេញវីដេអូខ្លីសម្រាប់អ្នកគ្នា OK អញ្ចឹងចាំជួបគ្នាវីដេអូក្រោយ។